ចាក់ដីពេញហ្នឹងចាំតែជាងមកជាងមកជាងឲ្យអត្រាគីតាណាទៅតំណងហ្មងហើយមកតែនោះណែនេះលើស្តែនណែបានមិនធ្វើមិនចាក់ទៅតង់កើតបានហើយប៉ុណ្ណឹងបានហើយបបាយជ្រៅពេកជ្រៅពេកខ្លាចដល់វាជាងសំណង់គុតវែងដែកវាយពុំចាក់បេតុងហើយបើចឹងនេះសកម្មភាពយើងអូយចាំងថ្ងៃមកសាច់បេតុងចំចាក់ក្រាស់មួយនេះចាក់ត្រឹមដល់ក្រាស់មកប៉ះព្រោះយើងកាន់ឆ្អែតទៅកាន់ដី3ដងហើយប្រើឡូ3ដងហើយដីស្អិតបាន2ដងដីថ្មនេះបានម្ដងតែម្ដងវាចូល9ម៉ោងហើយអលីងដៃថ្ងៃនេះយកមួយថ្ងៃពេញម្ដងចូល8ម៉ោងគេចេញម៉ោង5ឥឡូវគឺម៉ោង6ចូល9ម៉ោងអលីងយកហាត់ការធ្វើសង់សង់ស្ថានទី1យើងធ្វើដីសំខាន់ដីហ្នឹងមកធ្វើឲ្យអាប់ពឹងដើម្បីកុំឲ្យមានការបាក់ស្រុតនៃបេតុងនៅពេលដែលយើងចាក់ហើយណា
បីយើងចាក់ប្រាស់ទៅទឹកដល់ទីទឹកដល់ទឹកតែបើសិនជាដីនេះដីដែលយើងធ្វើនេះវាមិនបានអាប់បើល្អវានៅមានដីស្រួយនៅកន្លែងណាមួយវាប្រកបជាស្រុតនៅកន្លែងដីស្រួយហើយបើយើងបានកិនទៅដូចឆ្អែតដីមែនទេគឺល្អវាអត់ស្រុតវាអត់បាក់វាຕ້ອງប្រទេសដែលយើងទៅហើយទេអូនេះឡានខ្វាច់ថ្ងៃនេះឡានខ្វាច់ចូលមកហើយដូចជាថ្ងៃត្រាស់ទេធ្វើដាក់ទៅតង់ដែរខ្ញុំប្រើឈ្មោះខ្មែរឈ្មោះកត់តបត្តិបងយើងត្រាត់នេះឡានខ្វាច់ថ្ងៃមុនចូលមកឡានមកឡាននឹងជាង40ជីតឡាននេះជាង50ជីតញ៉ាក់ប្របលបានធ្វើអីតែចូលហាលក្តៅជាមួយជាងដែរបាទជាងជាងមកក្បោះដាក់បេតុងតុងក្រាហើយនេះឡានដាច់ចូលដែរដើមណាបើឡានជាងខាងទីបានលេខមកបោះហើយហើយយើងមិនទៅលើចម្លៃខ្ញុំនិយាយហ្នឹងព្រោះយើងបើតាមទឹកលុយទឹកលុយយើងតិចយើងមិនអាចហៅឡានទៅមកបាញ់យើងធ្វើដៃយើទៅយើងកាត់ខោចាយចំណាយបានច្រើនតែអ្នកមានលុយធ្វើរ៉ាស់មានលុយអីគេអាចដាក់ឡានឡាននេះមកឡានបេតុងមកបាញ់យកត្រង់តាមប្លេតហើយចា៎